សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមិនធម្មតាមួយបទរបស់ជុំលីណូធ្វើឲ្យសម្ដេចតេជោហ៊ុនសែនសរសើរមិនដាច់ពីមាត់តែម្ដងលោកជុំលីណូហាក់មានយីអុនតែម្ដងរាល់ពេលចម្រៀងដែលលោកច្រៀងឃើញថាបទនោះចាក់ដោតអារម្មណ៍ប្រិមិត្តពន់ពេញរហូតដល់ឋានៈដឹកនាំលន់មាត់សរសើរពីខ្លឹមសារម្ល៉ោះហើយមានផលវិជ្ជមាននេះទើបធ្វើឲ្យជុំលីណូនៅតែបន្តព្យាយាមរំលែកបទចម្រៀងថ្មីៗជាបន្តទៀតដើម្បីឆ្លើយតបការគាំទ្រចម្រៀងមួយបទដែលមានចំណងជើងថាទឹកភ្នែកម្ដាយស្រក់លើខ្នោះដៃកូនមានអត្ថន័យដ៏ស៊ីជម្រៅរហូតធ្វើឲ្យមេដាបៃតាដែលមានកូនចៅជាបន្ទង់រឹតតែព្រួយបារម្ភរាល់ការសែបគុកមិនរបស់កូនក្មួយនៅខាងក្រៅដូចនេះបណ្ដាកូនទាំងឡាយគួរតែពិចារណាធ្វើទង្វើអ្វីដែលសង្គមទទួលយកបានជៀសឲ្យផុតទង្វើអសីលធម៌ផ្សេងៗខណៈដែលបទចម្រៀងបែបអប់រំមនុស្សនៅក្នុងសង្គមមានចំណងជើងថាទឹកភ្នែកម្ដាយស្រក់លើខ្នោះដៃកូនមានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់ប្រិមិត្តអ្នកស្ដាប់រួចមកតារាចម្រៀងលោកជុំលីណូក៏ទទួលបានការកោតសរសើរយ៉ាងពិសេសពីសម្ដាញ់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនថាតារាចម្រៀងរូបនេះមានសំនៀងពីរោះនិងស្រដៀងគ្នាទៅនឹងសំឡេងរបស់តារាចម្រៀងខេមពោលគឺពីរោះម្យ៉ាងម្នាក់ពេលបកស្រាយបទចម្រៀងថ្លែងជាសាធារណៈកាលពីពេលកន្លងទៅសម្ដេចតេជោហ៊ុនសែនបានលើកឡើងថាសំឡេងរបស់តារាចម្រៀងលោកជុំលីណូនិងតារាចម្រៀងខេមមានលក្ខណៈប្រហាក់ប្រហែលគ្នាជាពិសេសពេលបកស្រាយបទទំនួញអកឈ្មោលនិងបទទឹកភ្នែកម្ដាយស្រក់លើខ្នោះដៃកូនដែលធ្វើឲ្យសម្ដេចមានការពេញចិត្តរាល់ពេលអ្នកទាំងពីរបកស្រាយបទចម្រៀងម្ដងម្ដងតារាចម្រៀងលោកជុំលីណូបានសម្ដែងនូវអារម្មណ៍រំភើបសប្បាយរីករាយជាពន់ពេញដែលទទួលបានការកោតសរសើរពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាមួយវិញទៀតសម្រាប់បទចម្រៀងនេះផងដែរមួយបទនេះលោកជុំលីណូបានខិតខំសម្រិតសម្រាំងក៏ដូចជាផលិតឡើងដើម្បីអប់រំមនុស្សដែលរស់នៅក្នុងសង្គមនាពេលបច្ចុប្បន្នឲ្យជៀសឆ្ងាយពីគ្រឿងញៀនជាពិសេសនោះគឺយល់ដឹងច្បាស់ពីផលអាក្រក់របស់គ្រឿងញៀនដែលអាចបំផ្លាញមនុស្សនិងប្រទេសជាតិផងដែរ